មនុស្ស319អ្នកស្លាប់ខណៈជំងឺអេបូឡាកំពុងផ្ទុះរាលដាលនៅកុងហ្គោការផ្ទុះឡើងនៃជំងឺអេបូឡានៅក្នុងប្រវត្តិសាស្ត្របានបន្តកាន់តែអាក្រក់នៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោរហូតមកដល់នឹងពេលនេះមនុស្ស319អ្នកបានស្លាប់ក្រសួងសុខាភិបាលបាននិយាយកាលពីថ្ងៃអង្គារថាជំងឺអេបូឡាមានចំនួន242ករណីត្រូវបានគេកត់ត្រានៅក្នុងខេត្តណោះគីវូសដែល494ករណីត្រូវបានទទួលស្គាល់ជាទួលេខពិតប្រាកដនៅក្នុងចំណោម319អ្នកដែលត្រូវបានគេជឿថាបានស្លាប់ដោយសារមេរោគនេះហើយទល់នឹងពេលនេះទួលេខដែលជាក់ស្ដែងមនុស្សចំនួន271អ្នកត្រូវបានទទួលស្គាល់ថាបានស្លាប់ជាមធ្យមអេបូឡាគឺបណ្ដាលមកពីការក្តៅខ្លួនឈឺក្បាលធ្ងន់ធ្ងរនិងករណីខ្លះហូរឈាមសម្លាប់មនុស្សប្រហែលជាពាក់កណ្ដាលនៃការឆ្លងមេរោគនេះប៉ុន្តែអត្រានៃការស្លាប់តាមជំងឺនីមួយៗមានការប្រែប្រួល